និយាយពីទូរស័ព្ទវិញអ្នកទាំងអស់គ្នាផលល្អនិងផលអាក្រក់វាសុទ្ធតែមានស្មើស្មើគ្នាលុះតែយើងចេះប្រើក៏ស្ថិតទៅលើសកម្មភាពដែលយើងប្រើដែរពេលខ្លះបើសិនជាយើងមើលទូរស័ព្ទជាពិសេសនៅបងប្អូនដែរគាត់នៅមានគំនិតក្មេងខ្ចីអត់ទាន់ចេះគ្រប់គ្រងខ្លួនឯងទៅលើទូរស័ព្ទជាពិសេសនៅសម័យបច្ចុប្បន្ននេះទៅលើហ្គេមក៏ដូចជាការមើលរឿងនិងអ្វីផ្សេងៗទៀតធ្វើពួកគាត់ជក់ខ្លាំងមែនទែនហើយប៉ះពាល់ដល់ខួរក្បាលខ្លាំងមែនទែនជាពិសេសទៅលើការសិក្សាអញ្ចឹងមែនអត់ខ្ញុំជឿជាក់ថាអញ្ចឹងព្រោះថានៅក្នុងបច្ចុប្បន្នហ្នឹងតាមក្រសួងក៏ដូចជាតាមព័ត៌មានផ្សេងផ្សេងយល់ឃើញថាទូរស័ព្ទក៏បានប៉ះពាល់ដល់ក្មេងៗបានខ្លាំងមែនទែនទៅលើការសិក្សារៀនសូត្រដោយសារតែធ្វើគូក្បាលពួកគាត់ហ្នឹងមានលក្ខណៈស្ពឹកគឺពួកគាត់ចាប់មេរៀនអត់សឹកបានទេហើយខ្ញុំចង់និយាយទាក់ទងទៅនឹងទូរស័ព្ទហ្នឹងផងថានៅពេលដែលយើងចេះប្រមូលព័ត៌មានអីផ្សេងផ្សេងដាក់នៅក្នុងគូក្បាលនៅរឿងអ្វីដែលល្អល្អនោះនឹងធ្វើឲ្យតើអ្វីដែលជាបញ្ហាអ្នកគ្នាដឹងអីអត់គឺនៅពេលដែលយើងមើលអ្វីដែលអាក្រក់នៅមើលអ្វីដែលជាផលអវិជ្ជមានមកដាក់នៅក្នុងខ្លួនយើងនោះយើងនឹងធ្វើឲ្យខ្លួនយើងក្លាយទៅជាមនុស្សអវិជ្ជមានមួយប្រភេទផ្នែកតែម្ដងវាជារឿងមួយដែលមានហានិភ័យខ្លាំងមែនទែនវាកើតឡើងមកភ្លាមៗតែម្ដងហើយនេះហើយទើបខ្ញុំនិយាយថាទូរស័ព្ទជាអាវុធមុខពីរអញ្ចឹងហើយយើងត្រូវតែចេះប្រើប្រាស់វាឲ្យត្រឹមបានត្រឹមត្រូវចេះប្រមូលអ្វីដែលជាភាពវិជ្ជមាននៅក្នុងទូរស័ព្ទមកដាក់នៅក្នុងខ្លួនក៏ដូចជាការដែលសិក្សារៀនសូត្រតាមរយៈ YouTube Facebook ក៏ដូចជាការចំណាយចំណេះដឹងផ្សេងៗយើងចេះប្រើប្រាស់ឲ្យវាមានន័យអត្ថន័យទៅតាមអ្វីដែលអ្នកគ្នាគួរតែសិក្សាក៏ដូចជារៀនទៅតាមទូរស័ព្ទចុងផងដែរហើយនេះហើយខ្ញុំក៏អញ្ចឹងដាស់តឿនក្រុមរំលឹកទៅកាន់បងប្អូនទី12ជាពិសេសនៅក្នុងការដែលប្រើប្រាស់ទូរស័ព្ទឲ្យមានប្រយោជន៍បំផុតនៅក្នុងការសិក្សារៀនសូត្រទូរស័ព្ទក៏ជាចំណុចមួយសំខាន់នៅក្នុងការដែលជួយបងប្អូនទទួលបាននូវទេល្អផងដែរព្រោះទូរស័ព្ទវាដូចជាព័ត៌មានជាច្រើនខ្លាំងមែនទែនទូទាំងពិភពលោកដែលបងប្អូនអាចមើលបានមើលឃើញនិងសិក្សាបានហើយមួយវិញទៀតទូរស័ព្ទដូចដែលបងប្អូនបានដឹងអញ្ចឹងពេលខ្លះមើលឲ្យមើលទៀតមើលពីយប់មើលដល់ភ្លឺដល់យប់មើលអត់ចេះចង់មើលអត់ចេះហើយតែចុងក្រោយដឹងមិនខ្មិចអត់គូក្បាលគឺរៀនអត់ចេះហ្មងអានេះហើយត្រូវតែមានការប្រញ្ញត្តិចំពោះទូរស័ព្ទថាមែនតើអូខេអញ្ចឹងជីចុងក្រោយបងបងក៏សូមជូនពរបងប្អូនក៏ដូចជាដាស់តឿនក្រុមរលឹកទៅកាន់បងប្អូនក្នុងការដែលចេះប្រើប្រាស់ទូរស័ព្ទឲ្យមានប្រយោជន៍បំផុតអានេះគេត្រូវចងចាំនៅក្នុងគូក្បាលថានៅពេលដែលយើងនៅក្បែរនរណាម្នាក់ដែលជាប្រភពវិជ្ជមានឬយើងនឹងខ្លាចទៅជាវិជ្ជមានតាមគេដែរដូចយើងរាប់អានមិត្តអញ្ចឹងបើសិនជាយើងរាប់មិត្តដែរគាត់រៀនជាងនឹងខ្លាចជាអ្នករៀនមិត្តរាប់អ្នកដើរក៏យើងនឹងខ្លាចជាអ្នកដើរទូរស័ព្ទក៏ដូចជាមិត្តយើងអញ្ចឹងបើសិនជាយើងនៅជាមួយទូរស័ព្ទហើយកុំភ្លេចផងណាបើសិនជាយើងនៅមួយទូរស័ព្ទដូចជាមិត្តយើងអញ្ចឹងព្រោះទូរស័ព្ទតែងតែនៅជាមួយយើងគ្រប់ពេលវេលាស្ទើរតែ24ម៉ោងហើយអញ្ចឹងទៅវាដូចជាទូរស័ព្ទយើងអញ្ចឹងបើសិនជាយើងរាប់វាជាមនុស្សវិជ្ជមានធ្វើវាថាទៅជាវិជ្ជមាននោះយើងនឹងខ្លាចជាមនុស្សវិជ្ជមានហើយការសិក្សារបស់យើងក៏កាន់តែប្រសើរឡើងឃើញមនុស្សទូទៅភាគច្រើនជុំភាគច្រើនបងបងក៏ដូចជាសិស្សច្បងនៅទី A ភាគច្រើនទូរស័ព្ទក៏ជាចំណុចមួយសំខាន់ក្នុងការគាត់ស្វែងសិក្សាផងដែរហើយនេះហើយក៏ជូនបងបងកុំភ្លេចខ្លួនក្នុងការប្រើប្រាស់ទូរស័ព្ទផងដែរអរគុណបាយបាយ